នៅពេលដែលការប្រយុទ្ធគ្នាជាមួយទ័ពថៃបានផ្ទុះឡើងនៅថ្ងៃទី24ខែកក្កដាឆ្នាំ2025ប្រជាជនកម្ពុជាបានតាមដានដោយការភ័យខ្លាចនិងការឈឺចាប់នៅថ្ងៃទី29ខែកក្កដាសង្គ្រាម5ថ្ងៃបានបញ្ចប់ដោយឆក់យកជីវិតទាំងសងខាងទីហ៊ានព្រាត់គ្រួសារពលរដ្ឋធម្មតាព្រាត់ផ្ទះសម្បែងនៅថ្ងៃនេះថ្ងៃទី8ខែធ្នូឆ្នាំ2025បើទោះបីជាមានកិច្ចព្រមព្រៀងសន្តិភាពដែលបានចុះហត្ថលេខាក្នុងខែតុលាក៏ដោយការបាញ់ប្រហារពីភាគីថៃបានវិលត្រឡប់មកវិញរថក្រោះនិងយន្តហោះចម្បាំង F16 បានលុកលុយចូលកម្ពុជាជាថ្មីទីហ៊ានរបស់យើងបន្តតស៊ូនៅជួរមុខការពារទឹកដីដែលបុព្វបុរសរបស់យើងបន្សល់ទុកដោយភាពក្លាហាននិងការលះបង់នៅវេលានេះយើងត្រូវការឯកភាពនិងសាមគ្គីភាពកងទ័ពរបស់យើងគឺជាក្តីសង្ឃឹមរបស់ប្រជាជាតិទាំងមូលពួកគាត់ឈរក្រោមស្នូកំភ្លើងផ្លោងបាញ់ប្រហារពីសត្រូវមិនចោះចាញ់មិនភ័យខ្លាចមិនញោមនឹងការគំរាមកំហែងពួកគាត់មិនសុំអ្វីក្រៅពីការគ្រប់គ្រងពីប្រជាជនរួមជាតិដែលពួកគាត់កំពុងតែប្រឹងប្រែងការពារនោះឡើយដូច្នេះយើងត្រូវតែផ្ដល់ការគ្រប់គ្រងនោះដល់ពួកគាត់ដោយមិនស្ទាក់ស្ទើរមិនត្រឹមតែគ្រប់គ្រងដោយពាក្យសម្ដីប៉ុណ្ណោះទេប៉ុន្តែដោយសាមគ្គីភាពការជជែកដេញដោលជាសាធារណៈមិនត្រូវបានប្រែក្លាយទៅជាការបែកបាក់គ្នាឡើយភាពខុសគ្នាខាងនយោបាយមិនត្រូវក្លាយជាលេសដើម្បីធ្វើឲ្យការបដិញ្ញាចិត្តចំពោះប្រទេសជាតិចុះខ្សោយនោះទេទីហ៊ានការពារយើងគ្រប់គ្នាដោយមិនគិតថាយើងប្រកាន់បកណាទេពួកគាត់ប្រយុទ្ធដើម្បីយើងទាំងអស់គ្នានេះគឺជាមូលហេតុដែលយើងត្រូវតែវិញជាធ្លុងមួយមិនថាភាពតានតឹងកើនឡើងខ្លាំងប៉ុណ្ណាមិនថាការឃោសនាព្យាយាមបំបែកយើងយ៉ាងណាឬក៏ការបំផិតបំភ័យព្យាយាមបំបិតមាត់យើងបែបណាយើងត្រូវតែចងចាំថាកម្លាំងធំបំផុតរបស់កម្ពុជាគឺបានពីប្រជាជនរបស់ខ្លួនមានតែប្រទេសជាតិរួបរวมមួយប៉ុណ្ណោះដែលអាចការពារអធិបតេយ្យភាពរបស់ខ្លួនបានមានតែប្រទេសជាតិរួបរวมមួយប៉ុណ្ណោះដែលអាចផ្ដល់ឲ្យកងទ័ពរបស់ខ្លួននូវតម្លៃដ៏ខ្ពស់បំផុតដែលពួកគាត់សមនឹងទទួលបានជូនចំពោះទីហ៊ានដ៏អង់អាចរបស់យើងនៅជួរមុខពលរដ្ឋកម្ពុជារាប់លានអ្នកឈរជាមួយគាំទ្រនិងជឿជាក់ទៅលើវីរភាពរបស់កងកម្លាំងទាំងអស់បេះដូងរបស់យើងនៅជាមួយពលទាហានគ្រប់រូបជានិច្ច។